ហើយបងប្អូនជាទីមេត្រីអ្នកស្ដាប់ទាំងអស់គ្នាសូមជម្រាបសួរដល់អ្នកស្ដាប់ទាំងអស់គ្នាជាពិសេសអ្នកស្ដាប់ទាំងអស់គ្នាដែលកំពុងតែស្ដាប់នៅទីក្រុងភ្នំអានបុលមកជួបលោកអ្នកស្ដាប់ទីថ្មីម្ដងទៀតក្នុងកម្មវិធីកុំភ្លុកខុសសេនធានហេឡូហេឡូអូអ្នកតងមិនបានណាអ្ហាគ្រឿងមកអត់គ្រឿងមិនមកទៀតអត់មកទៀតណាអត់ទេអូតែមិនទៅហើយស្អីក្នុងហ្នឹងក្រដាស់ធម្មតាក្រដាស់ធម្មតាអានេះខ្ញុំចូលហ្នឹងក
Thank you.
កម្មវិធីនេះឧបត្ថម្ភដោយ